អ្នកស្រីមើលយូរទាំងអស់សពជើងដៃអូនសក់អីតាមមកជីវ៉ាសំសក់ហើយឡើយបន្លាយបើមានសង្សារហេងហើយណាបានជួបអូនជួបប្រុសស្អាតហើយត្រាំត្រាយមិនធ្វើកន្តើយណាសំដៅតាមការពៀផងនេះបងនិញហើយសំណាស់គូនឹងនួនឡងជាបងចុងមិនខំឡើយអើយអើយបេះដូងអូនតែម្នាក់បិទស្មឹងស្មឹងចិត្តបងស្មោះអូនគ្រប់នាទីអើយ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 ស្រីតែមួយគ្មានពីរចិត្តវងវីបងឆ្កួតជាខ្សែបើគ្មានរូបើអូនតែឆ្នាំអីប្រណីតែស្មឹងតវាចាគ្មានជីវ៉ាទុក្ខាអីលើបេះដូងសុតលោហើយស្មោះសរតែរូបើព្រមទៅទៅតែស្ដាយក្រោយជួបប្រុសអត់ហើយត្រាំត្រាយមិនធ្វើកន្តើយណាសំដៅតាមការងារផងនេះបងនិញហើយសំណាស់គូនឹងនួនឡងជួយបងចុងមិនខំឡើយអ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 ើយបេះដូងអូនតែម្នាក់បិទស្មឹងស្មឹងចិត្តបងស្មោះអូនគ្រប់នាទីអើយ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 ស្រីតែមួយគ្មានពីរចិត្តវងវីបងច្បាស់ជាខ្សែបើគ្មានរូបើស្រីតែមួយគ្មានពីរចិត្តវងវីបងច្បាស់ជាខ្សែបើគ្មានរូបើ